សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមួយឈុតនេះរត់តែស្រស់ស្អាតបុប្ផាភូមិភាគឥសានយ៉ងស្រីនិនបង្ហាញខ្លួនដំបូងក្នុងឈុតបុរាណពិតជាប្លែកសាកសមជានារីខ្មែរពិតប៉ុនក្មេងស្រីដែលកំពុងតែឆក់យកបេះដូងមហាជនឲ្យចាប់អារម្មណ៍ ទៅលើនាងយ៉ាងខ្លាំងនៅក្នុងបណ្ដាញសង្គម Facebook កាលពីពេលថ្មីៗកន្លងទៅនេះនៅពេលនេះដែរប្អូនស្រីនឹងត្រៀមខ្លួនជាស្រេចក្នុងការនាំយកនៅទេពកុសលរបស់ខ្លួនបង្ហាញជាផ្លូវការលើកញ្ចក់ទូរទស្សន៍ PNN យ៉ងស្រីនិតក្មេងស្រីដែលទៅតែទទួលបានប្រជាប្រិយភាពខ្លាំងនិងត្រូវបានគេស្គាល់ពីទេពកុសលនៃទឹកដមសម្លេងដ៏ពីរោះជាមួយនឹងរូបសម្រស់ស្រស់ស្អាតពីធម្មជាតិពិតៗ នឹងមកប្រកួតប្រជែងដណ្ដើមយកជ័យលាភីលើសមត្ថភាពរបស់ខ្លួនស្រីនិតស្ថិតក្នុងវ័យ11ឆ្នាំមានស្រុកកំណើតនៅស្រុកកោះសុទិនខេត្តកំពង់ចាមប៉ុន្តែប្អូនបានផ្លាស់ទីលំនៅនិងការសិក្សាមកខេត្តមណ្ឌលគិរីឆ្លៀតពីរៀននៅសាលាស្រីនិតបានដើរលក់ជ័យឆាមដើម្បីជួយសម្រួលជីវភាពរស់នៅក្នុងគ្រួសារ ទោះបីប្អូនស្រីជួបការលំបាកមួយចំនួនក្នុងជីវិតរស់នៅក៏ពិតមែនក៏ប៉ុន្តែប្អូនក៏មានក្តីបំណងទៅថ្ងៃអនាគតចង់ក្លាយទៅជាគ្រូបង្រៀននិងជាអ្នកចម្រៀងគួបផ្សំនឹងទេពកុសលចេះច្រៀងតាំងពីកំណើតនិងឱកាសដែលនាងត្រូវបានគេថតរូបផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook នោះស្រីនិតត្រូវបានគេស្គាល់ច្រើននិងជួយឧបត្ថម្ភពីសំណាក់សប្បុរសធម៌ជាច្រើនផងដែរ ជាមួយគ្នានេះដែរស្រីនិនបានបង្ហាញវត្តមានមកដល់ក្រុងភ្នំពេញហើយក៏មានសម្អាងការហៅប្អូនថនក្នុងនោះដែរពេលដែលប្អូនស្លៀកឈុតសម្លៀកបំពាក់បែបប្រពៃណីប្អូនកាន់តែស្រស់ស្អាតបូករួមជាមួយនឹងអ្នកផាត់មុខដល់ជំនាញលើកសម្រស់ប្អូនស័ក្តិសមជានារីខ្មែរពិតៗធ្វើឲ្យគ្រប់គ្នាសរសើរលើសពីនេះទៅទៀតទោះបីជាប្អូន មានសម្បោខ្មៅពិតមែនប៉ុន្តែស្លៀកពាក់បុរាណនៅតែសមទៅថ្ងៃក្រោយបើសិនជាប្អូនពេញក្រមុំពេញរូបពេញរាងប្អូនកាន់តែស្រស់ស្អាតចេះតែងខ្លួនទៀតទៅអែមខ្លាំងណាស់សង្ឃឹមថាចាប់ពីពេលនេះតទៅជីវភាពរបស់ប្អូននឹងមានការកែប្រែចានេះគឺជាឈុតមួយទៀតរបស់ប្អូនស្រីនិតដែលស្លៀកពាក់ ថតឲ្យសម្អាងការដល់បីឈ្មោះមួយដោយសារការអាណិតអាសូរក៏ដូចជាស្រឡាញ់ប្អូនស្រីធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការអបអរចំពោះការងាររបស់ប្អូនគ្រប់គ្នាក៏បានជូនពរប្អូនស្រីឲ្យទទួលបានជោគជ័យនៅក្នុងការងាររបស់ខ្លួនតទៅថ្ងៃមុខផងដែរយើងឃើញថាសម្រស់របស់ប្អូនតែងខ្លួនបែបនេះពិតជាស្អាតយើងរងចាំមើលទាំងអស់គ្នាថាតើ ពេលដែលរូបភាពចូលអេឌីតបន្តិចទៀតកាន់តែលើកសម្រាប់ប្អូនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងអ្នកនាងអុកសកុនកញ្ញាបញ្ចេញភាពសិចស៊ីជាលើកដំបូងតារាចម្រៀងល្បីនៅផលិតកម្មហងមាសអុកសកុនកញ្ញាស្រាប់តែហ៊ានបញ្ចេញភាពសិចស៊ីធ្វើឲ្យអ្នកសិល្បៈនិងទស្សនិកជនអ្នកគាំទ្រមានការភ្ញាក់ផ្អើល ក្រោយពីនាងមានប្តីនឹងកូនប្រុសម្នាក់អាយុជាង1ឆ្នាំអុកសកុនកញ្ញាបានបញ្ចេញភាពសិចស៊ីលើកដំបូងនេះតាមរយៈ MV ចម្រៀងកាយវិការបទរបស់នាងផ្ទាល់គឺបទសុំយំម្ដងដែលបានចេញជាផ្លូវការហើយអុកសកុនកញ្ញាបានបង្ហោះរូបភាពសិចស៊ីរបស់នាងដែលជាឈុតងូតទឹកក្នុងអាងនៅក្នុងទំព័របណ្ដាញសង្គម Facebook របស់នាងនៅថ្ងៃទី 18ខែវិច្ឆិកាឆ្នាំ2023ជាមួយសំណេរថា ព្រោះតែរងមាំពេកទើបធ្វើឲ្យគេមិនខ្វល់ពីសុខទុក្ខយើងមិនឃើញសំបីតែទឹកភ្នែកយើងសំយំម្ដងហើយឥឡូវសំយំម្ដងទៀតអ້ອຍគេឃើញរូបភាពក្នុងបន្ទសំយំម្ដងពិតជាទទួលបានការគាំទ្រជាខ្លាំងតាមរយៈភាពសិចស៊ីជាលើកដំបូងនេះបានធ្វើឲ្យទស្សនិកជនអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលនិងសរសើរថាស្អាតណាស់គ្រប់គ្នា ហើយពួកគេថានេះក៏ជាលើកទី1ដែលបានឃើញតារាចម្រៀងល្បីរូបនេះចិត្តល្អហ៊ានស្លៀកពាក់បញ្ចេញសាច់ខ្ចីបែបនេះ
គូបញ្ជាក់ថាតារាចម្រៀងអុកសកុនកញ្ញាបានរៀបការជាមួយនឹងលោកអឹងសុកលីអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសដែលត្រូវជាប្អូនប្រុសបង្កើតរបស់លោកអឹងឆៃងួនថៅកែក្រុមហ៊ុនហងមាសរស្មីហងមាសនិងទូរទស្សន៍ហងមាសកាលពីថ្ងៃទី 6 ខែឧសភាឆ្នាំ 2019 នាងនៅតែបន្តអាជីពចាស់បន្តពីបានសម្រាប់ពពោះនិងបានសម្រាប់កូនប្រុសដំបូងឈ្មោះអឹងបញ្ញាបុត្រហៅឆូលីកាលពីថ្ងៃទី 11 ខែវិច្ឆិកាឆ្នាំ 2019ហើយនៅពេលនេះកូនប្រុសរបស់នាងមានអាយុជាង 1 ខួបហើយជាមួយបាត់ថ្មីសំយមម្ដងគេជឿថាអុកសកុនកញ្ញានិងទទួលបានការគាំទ្រជាក់ជាមិនខានជាពិសេសបន្តពីនាងបានបង្ហាញ រូបភាពសិចស៊ីដែលនាងសម្ដែងក្នុងបទចម្រៀងខាងលើតាមបណ្ដាញសង្គមដែលតាក់ទាញនៅចំណាប់អារម្មណ៍ពីទស្សនិកជនអ្នកគាំទ្ររបស់នាងជាច្រើនមកនោះចាប្លែកភ្នែកមែនទែនអុកសកុនកញ្ញាបញ្ចេញភាពសិចស៊ីក្នុងMV មួយបទរបស់ខ្លួនដែលធ្វើឲ្យទស្សនិកជនជាពិសេស ក្រោយពេលដែលនាងរៀបការនឹងមានកូនហើយប៉ុណ្ណោះការនៅក្រមុំគឺអ្នកនាងពិតជាមិនដែលហ៊ានស្លៀកនៅសម្លៀកបំពាក់សិចស៊ីខ្លាំងបែបនេះនោះឡើយពេលដែលអ្នកនាងស្លៀកពាក់បែបនេះមើលទៅពិតជាស្អាតប្លែក